បងប្អូនមួយចំនួនគាត់បានដឹងហើយពីរបៀបធ្វើស្ករត្នោតចឹងណាចាហើយបើមួយចំនួនខ្លះទៀតគឺគាត់នៅតែមិនទាន់បានស្គាល់ចឹងណាចឹងថ្ងៃនេះមកស្គាល់ទាំងអស់គ្នាសូម្បីតែខ្ញុំអ្នកលក់ក៏ទើបតែស្គាល់ដែរព្រោះឲ្យពេលមុនដឹងឮតែបានស្ករត្នោតដឹងដើម្បីបានស្ករត្នោតឡើងគឺបានមកពីទឹកត្នោតប៉ុន្តែរបៀបធ្វើគឺអត់ដឹងទេចាថ្ងៃនេះមកមើលទាំងអស់គ្នាគឺមុនដំបូងយើងយកទឹកត្នោតមកធ្វើបែបហ្នឹងចឹងណាចាកូវិតដើម្បីខ្លាយទៅជាស្ករពាងឬមួយក៏ស្ករផែនបានគឺធានាឲ្យមកបងប្អូនគឺសុទ្ធ 100% អត់មានខ្លាយបន្លំឬមួយក៏ដាក់សារធាតុរក្សាទុកបានយូរឬមួយក៏ដាក់ម្សៅឬមួយក៏លាយទឹកអីអត់ទេគឺធម្មជាតិសិន original ហ្មងចឹងណាចាធ្វើដោយស្នាដៃកូនខ្មែរឡើងត្នោតដោយវិជាកសិករខ្មែរនៅខេត្តពោធិ៍សាត់ចាគឺយើងយកមកធ្វើខ្លួនឯងតបចឹងហ្មងចាហើយអត់មានថាថតវីដេអូបែបហ្នឹងប៉ុន្តែពេលដាក់លក់ដាក់លាយនេះលាយនោះ no អត់មានលាយអីទាំងអស់គឺធ្វើថតនៅក្នុងវីដេអូមិនគឺលក់ឲ្យបងប្អូនគឺបែបហ្នឹងឯងចាមិនទៅបោកប្រាស់បងប្អូនអីទេចង់និយាយចឹងណាបងប្អូនទាំងអស់គ្នាហើយសម្រាប់ស្គរនេះផងដែរគឺតានេះពេលបងប្អូនយកទៅប្រើប្រាស់ជាពិសេសប្រើផ្ទាល់ខ្លួននៅផ្ទះតាមគេហដ្ឋានមួយបាច់ភ័យថារៀអាចនិយាយអសរោះតិចណាបងប្អូនរៀកឬមកក៏រុះអីទេគឺតានេះឲ្យហ្មងអត់មានលាយម្សៅលាយទឹកលាយលក្ខអីទេចាហើយសម្រាប់តម្លៃវិញក៏គួរសមដែរសម្រាប់ស្គរត្នោត1គីឡូតែ 9000 រៀលទេហើយបើសម្រាប់ស្គរផែនវិញគឺ1គីឡូ 10000អញ្ចឹងណាបងប្អូនហើយបើសិនមកបងប្អូនចង់ទិញ10គីឡូអាហ្នឹងខាងខ្ញុំនឹងព្រីជូនកន្លះគីឡូភ្លាមតែម្ដងចាគឺចំណេញមែនតើហើយបន្ទាប់ពីយើងកូរហើយអញ្ចឹងគឺយើងដាក់ទឹកត្រាំហើយយកគីឡូមកដួសស្គរដែលយើងកូរបានមិញដាក់ចូលអញ្ចឹងទៅចាគឺស្ដែងអញ្ចឹងហ្មងអត់មានខ្លាយបន្លំទេ